ទស្សនកិច្ចនយោបាយក្របទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃច័ន្ទទី14ខែមិថុនាឆ្នាំ2021បានចេញផ្សាយព័ត៌មានដូចថាប្រធានាធិបតីអ៊ុយក្រែនបានសម្ដែងការសោកស្ដាយចំពោះការដែលโลกមិនបានរៀបចំគម្រោងជួបជាមួយប្រធានាធិបតីអាមេរិកលោកโจបៃដិននៅមុនពេលកិច្ចប្រជុំកម្ពុជាអាមេរិករុស្ស៊ីក្នុងសប្ដាហ៍នេះ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានសម្ដែងការសោកស្ដាយចំពោះការដែលលោកមិនបានគំរោងជួបជាមួយលោក Joe Biden នៅមុនពេលដែលប្រធានាធិបតីអាមេរិករូបនេះជួបជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅសប្តាហ៍នេះនេះបើយោងតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP ពេលនាជប់ថ្ងៃច័ន្ទទី14ខែមិថុនាឆ្នាំ2021លោកសាលែនស្កាយបាននិយាយនៅក្នុងបົດសម្ភាសន៍ជាមួយទីភ្នាក់ងារសារព័ត៌មានអន្តរជាតិនីនីនៅថ្ងៃច័ន្ទថាវាជាការប្រសាសន៍ដែលមានកិច្ចប្រជុំជាមួយលោកជូបៃដិនមុនពេលកិច្ចប្រជុំកម្ពុជារបស់ប្រធានាធិបតីទាំងពីរក៏បញ្ជាក់ថាជំនួបរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងរុស្ស៊ីនិងប្រទេសទៅនៅថ្ងៃពុទ្ធសប្តាហ៍នេះស្របពេលដែលភាពតានតឹងរវាងប្រទេសទាំងពីរស្ទើរ នៅកម្រិតខ្ពស់បំផុតជំនាញបញ្ហាវិវដជាឆ្លាតមានចាប់តាំងពីការវាប្រហាតាមប្រព័ន្ធព័ត៌មានវិជាការជ្រៀតជ្រែកកិច្ចការបច្ចុប្បន្ន ការចាប់មេដឹកនាំបកប្រឆាំងរុស្ស៊ីដាក់ពន្ធនាគារនៅអ៊ុយក្រែនជាដើមក្តីរំពឹងអំពីភាពវិជ្ជមានសម្រាប់ជំនូបនេះគឺមានកម្រិតទៀតប៉ុណ្ណោះដោយមន្ត្រីរដ្ឋាភិបាលទាំងសងខាងបានលើកឡើងម្ដងហើយម្ដងទៀតថាមេដឹកនាំទាំងពីរទំនងជាពុំអាចស្វែងរកចំណេះអាយកភាពគ្នាបានច្រើននោះទេកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ